ប៉ះខ្ញុំបានខ្ញុំទ្រាំបានគ្រប់យ៉ាង តែកុំដៀប្តីខ្ញុំរឿងបែកគ្នា កម្មពៀមើលមិនឃើញទេ ថ្ងៃមុខនៅវែងឆ្ងាយណាស់អ្នកនឹងមានកម្មពៀដែលដៀអ្នកដែលស្លាប់ហើយ អ្នកនឹងទទួលផលកម្មពៀមួយនេះផឹកមិញគាត់ share នេះបងប្អូនទាំងគ្នាបាទតែពេលឥឡូវយើងចូលមក page របស់គាត់យើងចូលមក page របស់គាត់បាទអត់ឃើញទេអត់ឃើញទេអត់ឃើញទេ បងប្រញាប់លុបចោលម៉េះដើម្បីអីខ្ញុំអត់យល់អត់តបាន react ផងបងលុបចោលបាត់លឿននោះលឿនចាំបាច់ធ្វើយ៉ាងទៅអីគេអត់មានដៀលប្តីរបស់បងទេគេគ្រាន់និយាយថាបើបងស្រឡាញ់ប្តីខ្លាំងបញ្ចប់ខុនដូគាត់ទៅខុនដូគឺជាកែភ្នែករបស់គាត់សំលេងរបស់គាត់គាត់និយាយថាចេះគាត់ចង់ទុកខុនដូនឹងបន្តវេនដល់កូនចៅចំនួនគ្រប់ចំនួនគាត់នឹងបញ្ចប់ខុនដូនឹងឲ្យបានក្តីសម័យរបស់គាត់ពុកម៉ែបងប្អូនអរគ្នាមានដឹងអត់ខុនដូមួយហ្នឹងណាអត់ទាន់មានអ្វីខ្លះនេះស្រាប់កូនចៅគាត់និយាយ បងកាលណាការងារនឹងខ្ញុំធ្វើបានសម្រេចខ្ញុំផ្សាយហ៎បងអ្នកចូលចែកចើច្រើនតែចរចាអត់ត្រូវតម្លៃណាមួយព្រោះខ្ញុំកំពុងធ្វើការងារនឹងតែបានសម្រេចខ្ញុំជួយនឹងបងហើយហើយមួយទៀតរឿងចដើយន្តវាខូចបងភ្លើងទឹកអត់មានទេហ្នឹងក៏ចាំអ្នកថ្មីមកគេចាប់ដើមធ្វើការងារហ្នឹងបងខ្ញុំមិនអាចកំណត់បានថ្ងៃណាលក់បានថ្ងៃណាចដើយន្តដើរខ្ញុំមិនអាចកំណត់បានបងក៏យើងទៅឲ្យអ្នកកែថ្មីធ្វើហ្នឹងគាត់ទទួលចដើគេឲ្យយើងចូលដែរបងគេឲ្យយើងចូលថ្ងៃណាគេសាងសង់បងអត់ទេបងតាខ្ញុំក៏អ្នកសាងសង់ដែរបង ខ្ញុំបានទទួលសារពីបងប្រុសម្នាក់ដែលគាត់ជាអ្នកទិញ unit ហ្នឹងដែរហើយខ្ញុំបញ្ចេញសារសម្លេងពីព្រោះបងរតនាហ្នឹងគឺគាត់ជាអ្នកមើលការខុសត្រូវនៅក្នុងអឺ condo មួយនឹងឯងនៅក្នុងក្រុមគឺបងរតនាគឺគាត់ជា admin នៅក្នុងក្រុមតែបងរតនាហ្នឹងគឺគាត់អះអាងថាគឺគាត់មើលការខុសត្រូវឲ្យបងស្រីឡាកាម៉ូនហ្នឹងអញ្ចឹងមកខ្ញុំបញ្ចេញសម្លេងថានេះគឺជាសម្លេងរបស់ admin របស់គាត់គាត់និយាយអញ្ចឹងនៅកើតអត់ទេបើខ្វះទាំងអស់ហ្នឹងប្រព័ន្ធទឹកប្រព័ន្ធភ្លើង ប្រព័ន្ធចរាយន្តទាំងប្លង់ទៀតប្លង់បានដាក់ប្រចាំនៅក្នុងធនាគារហើយបងគិតមិនវិញទិញផ្ទះបងក៏មិនប្រកាសថាបានប្លង់ដែរយល់ហើយឈឺអត់ហើយកម្មពៀបងនិយាយមួយទៀតបងនិយាយលយខ្ញុំអត់ចង់ជន់បងទេ ថាឲ្យខ្ញុំបាន តែហាមប៉ះប្តីខ្ញុំនិងកូនខ្ញុំខ្ញុំឈឺចាប់ណាស់អ្នកណាគេប៉ះកូនបង អ្នកណាគេប៉ះប្តីបង អ្នកណាគេដេះដៀបង គេគ្រាន់តែបញ្យល់ថា បងប្រុសគាត់ចង់បានចេះបងស្រីមិនក៏ដាច់ចិត្តលក់ខុនដូរបស់គាត់អញ្ចឹងគេគេចង់និយាយអញ្ចឹងកូនអត់មានមកប៉ះពាល់ទេកុំនិយាយអញ្ចឹងអ្នកសារព័ត៌មានមួយចំនួនក៏ដូចគ្នាដែរលោកមេតាលោកចោះផ្សាយឲ្យត្រឹមត្រូវផងណាកុំមានមាត់ចេះតែនិយាយកុំបានតែអានេះចេះតែនិយាយហ្នឹងហើយលោកមេតាជួយគិតផងគ្មានអ្នកណាគេរលាកូនគាត់ទេកូនគាត់អត់មានដឹងរឿងអីទេយល់ទេប្តីរបស់គាត់បានស្រាប់ហើយគេអត់មានថាកូនប្តីរបស់គាត់ចេះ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 គេអត់មានដៀទេគេស្រឡាញ់ប្តីបងឯងជាមួយទៀត។